សូមជម្រាបសួរលោកតាលោកយាយប្រិយមិត្តទូរទស្សន៍ទាំងជនជាទីមេត្រីដែលអញ្ជើញចូលមកកាន់កម្មវិធីទូរទស្សន៍សមាគមខ្មែរនៅក្នុងរយៈពេលថ្ងៃទី ពីរកបីរូបជាកិច្ចចាប់ដើមខ្ញុំសូមជូនព័ត៌មានតកតឹងជាមួយនឹងដំណឹងមរណភាពជាកិច្ចចាប់ដើមសូមបិទទោះទីមួយគឺដំណឹងមរណភាពរបស់លោកឧបាសកគង់សុវណ្ណលោកឧបាសកគង់សុវណ្ណទទួលមរណភាពកាលពីថ្ងៃទី 6 ខែតុលាឆ្នាំ 2016នៅវេលាម៉ោង5:00 ម៉ោង 6:00 នៅឯមន្ទីរពេទ្យលូវែលជេនរ៉លក្នុងអាយុ96ឆ្នាំហើយក្រុមគ្រួសាររបស់សពនឹងគឺមានកំហុយគង់សុផលគង់សុភីគង់សំអានអែមសារ៉េតអែមសានអែមសុខាទួនយ៉ាភិជរិនណាតង៉ែតភិជស៊ួងរស់សកិនរួមគ្នាធ្វើបន់ជូនឧបាសកឧបាសកគង់សុវណ្ណនឹងនៅឯវត្តពលលឺពុទ្ធចក្រថ្ងៃទី 23 ខែតុលាថ្ងៃទឹកនេះគឺចាប់ពីម៉ោង 3:30 ល្ងាចឬក៏ 3 កន្លះហ្នឹងរហូតដល់ម៉ោង 5 រៀបចំធ្វើនៅបន់ធ្វើនៅវត្តពលលឺពុទ្ធចក្រហ្នឹងគឺពិធីរំកិលសពឈ្មោះទៅវត្តពលលឺពុទ្ធចក្រហើយម៉ោង 5 ល្ងាចជួបជុំពុទ្ធបរិស័ទដើម្បីស្ការប្រាថ្នាត្រៃសមាទានសិលព្រមទាំងចម្រើនព្រះបរិត្តបង្សកូលនិងសម្ដែងធម៌ទេសនាផងដែរដល់ថ្ងៃច័ន្ទទី 24 ខែតុលាគឺថ្ងៃច័ន្ទហ្នឹងត្រូវនឹងថ្ងៃទ
Teh Lake 41 John Ward Avenue, Haverhill, MA 01830. ហើយមកដល់ពីថ្ងៃត្រង់ញាតិមិត្តទទួលភោជនីយដ្ឋានជួបជុំគ្នាអាស្រ័យហេតុនេះយើងខ្ញុំសូមអញ្ជើញពុទ្ធបរិស័ទមកចូលរួមក្នុងពិធីសម្ដែងសពទៅសម្ដែងគិរិយកិច្ចគោរពភោជនីយដ្ឋានសពបាសិកាអបអសពបាសកងសវណ្ណបានច័ន្ទកកដើម្បីអនុមោទនាយកមគ្គផលជាកុសលឧទ្ទិសជូនលោកអ្នកដ៏មានគុណញាតិសន្តានដែលនៅទីជិតឆ្ងាយ កំបីខាកំបីអខានឡាយតំណាងអាជ្ញាកម្មនេះចាត់ទុកជាព័ត៌មានដល់ញាតិមិត្តជិតឆ្ងាយនៃសពផងដែរហើយសូមតេតតងទៅលោកគង់សំអានទូរស័ព្ទលេខ 98បុណ្យបាទនេះគឺជាបុណ្យដូចជាបង្ហាញនៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងគឺជាបុណ្យរំលឹកបាទរំលឹកអ្វីទៅគឺជារំលឹកថ្ងៃ100ថ្ងៃដែលលោកបណ្ឌិតកែមលីនឹងបានទទួលអាជ្ញាកម្មនៅឯប្រទេសកម្ពុជាកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006កន្លងទៅកម្មវិធីបុណ្យនឹងរៀបចំធ្វើនៅឯណាគឺរៀបចំធ្វើនៅសំពើមាសឬក៏ ពុនិចភុយលំឆានសំពើមាសដែលមានអាស័យដ្ឋានបុរីហាសិបឆាមស្វតស្ទ្រីតលូវែលអឹមអេ01 51ហើយធ្វើនៅពេលណាគឺថ្ងៃអាទិត្យទី30ខែតុលាឆ្នាំ2006ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង1រសៀលដូចនៅឃើញនៅលើកញ្ចក់ទូរទស្សន៍ស្រាប់ហ្នឹងគឺមានការចូលរួមទាំងវាគ្មិនដែលមកអញ្ជើញមកនៅក្នុងទីក្រុងលូវែលនិងវាគ្មិនដែលនឹងរៀបចំធ្វើបទសម្បង្ហាញហ្នឹងតាមរយៈ Skype កម្មវិធី Skype គឺយើងធ្វើអនឡាញមានទីមួយគឺភិក្ខុព្រះអង្គលួនសវ័តព្រះអង្គលួនសវ័តលោកនឹងមានសម្ដែងជាធម្មទេសនាឬក៏សម្ដែងជាបទបង្ហាញមួយនៅក្នុងទីក្រុងលូវែលនេះហើយចំណែកឯសមាជិកសភាតំណាងរាស្ត្រនៅឯប្រទេសអូស្ត្រាលីគឺលោក Hungler សូមបញ្ជាក់បន្តិចថាលោកហុងលីមមានជាកូនខ្មែរដែលរត់ភៀសខ្លួនទៅរស់នៅប្រទេសអូស្ត្រាលីហើយបច្ចុប្បន្នហ្នឹងលោកត្រូវបានហាមឃាត់រដ្ឋាភិបាលប្រទេសកម្ពុជាហាមឃាត់មិនឲ្យចូលទៅប្រទេសកម្ពុជាវិញទេដោយសារតែលោកមានបានប្រើភាសាធ្ងន់ធ្ងរជាច្រើនដែលធ្វើឲ្យប្រទេសកម្ពុជាហ្នឹងអាម៉ាស់មុខហើយអញ្ចឹងឈ្មោះលោកហ្នឹងមិនត្រូវបានគេអនុញ្ញាតឲ្យចូលទៅកម្ពុជាទេអញ្ចឹងលោកចង់ធ្វើដំណើរទៅប
3346 1ទៀត9783479772 1ទៀត9786017103ហើយទូរស័ព្ទមួយទៀតគឺ9783283482បាទនេះគឺជាបុណ្យរំលឹកខួប100ថ្ងៃរបស់លោកបណ្ឌិតកែមលីនៅហាងសំពៅមាសនៅថ្ងៃទី30ខែតុលាខាងមុខនេះបាទហើយមួយទៀតនេះគឺជាព័ត៌មានរឿងសម្ដែងល្ខោនបាសាក់ខ្ញុំសូមបើកវងកញ្ចក់បន្តិចសម្ដែងល្ខោនបាសាក់ហ្នឹងខ្មែរយើងនៅទីនេះมันមានទេมันមានតួអង្គសំខាន់សំខាន់ដែលចេះសម្ដែងទេប៉ុន្តែគឺមានការសូមអរគុណហើយសូមកោតសរសើរផងដែរស្នាដៃរបស់លោកខូដារ៉ារិទ្ធសហការជាមួយនឹងតារាជាងទាំងឡាយនៅក្នុងស្រុកនិងមកពីប្រទេសកម្ពុជាផងដែរដើម្បីរៀបចំជាល្ខោនបាសាក់ខ្លីមួយធ្វើនៅទីណាគឺធ្វើនៅសំទុះធ្វើនៅពេលថ្ងៃណាគឺថ្ងៃសៅរ៍ទី29ដូចឃើញលើកញ្ចក់ទូរទស្សន៍ស្រាប់អញ្ចឹង29ខែតុលាហ្នឹងហើយនៅទីណាគឺនៅហាងសានីដា456 Chamsworth Street Lowell MA01851ហើយសម្បត្តិចូលនឹងតែ $25ដុល្លារទេបើយើងទិញមុនទិញនៅមាត់ទ្វារ30ដុល្លារនេះគឺជាការសម្ដែងដែលមានលោកយើងយនចូលរួមហើយនឹងកញ្ញាស៊ូសូណាផងដែរហើយនឹងមានតួសម្ដែងជាច្រើនរូបទៀតនេះគឺជាការកំសាន្តនៅក្នុងប៉ុន Halloween យើងហៅថាប៉ុន Halloween ហ្នឹងគឺជាប៉ុនដែលមានតែងតួរូបផ្សេងៗហើយអញ្ចឹងរឿងលខោនហ្នឹងគឺយើងអាចតែងតួជាយក្សជាបិសាចឬក៏ជាព្រះអង្គម្ចាស់ឬក៏ជាក្សត្រីណាក៏បានដែរនេះគឺជាការសម្ដែងដើម្បីលេងកំសាន្តប៉ុន Halloween ហើយសូមតេតើងទៅទូរស័ព្ទលេខគឺលោក
Sok Paul Pan to sublate 9781734917720. Hi Mutit Kulok 9781832 I would like to thank you and welcome Mr. Joe Hungler, right? Yes. Joe Hungler. Thank you for having me on. Yeah, thank you. Can you say a little bit about yourself right now, about yourself and your organization? Sure. I'm Joe Hungler. I'm from the Boys and Girls Club, and I'm representing the Lower Highlands Neighborhood Group. Mm-hmm. And the goal of the Lower Highlands Neighborhood Group is to enhance the quality of life and the sense of community in the Lower Highlands Neighborhood, mm-hmm. which basically is from the Pawtucket Canal, Thorndike Street, to the Connector, over to Plain Street, and then like Wilder over to UMass Lowell. Mm-hmm. But ខ្ញុំសូមបកប្រែសង្ខេបបន្តិចនេះគឺជាលោក Joe Hungler ដែលជានាយកប្រតិបត្តិរបស់អង្គការមួយឈ្មោះថា Lower Highlands Neighborhood Group, right? Yes. Okay. នេះគឺជាអង្គការមួយដែលរៀបចំដើម្បីបង្កើតទំនាក់ទំនងគ្នារបស់ប្រជាជនដែលរស់នៅក្នុងតំបន់ Lower Highlands នៅទីក្រុង Lowell ហ្នឹងមានតំបន់ Highlands ហើយគេជ្រៀកហើយ Upper Highland and Lower Highland Lower Highland ឬក៏បាននិយាយអញ្ចឹងគឺនៅខាងកណាលខ្ញុំសូមមិនចំណាយពេលបកប្រែរឿងព្រំដែនទេកាយលោកបកប្រែទៅខុសឈ្មោះព្រំដែនហ្នឹងតំបន់ Lower Highlands នេះគឺជាតំបន់មួយដែលមានប្រជាជនរស់នៅទីនោះច្រើនប៉ុន្តែមិនសូវមានខ្មែរប្រមាណទេហើយលោកបង្កើតអង្គការនេះឡើងដើម្បីធ្វើឲ្យមានទំនាក់ទំនងល្អទី1ភាសាអង់គ្លេសថា enhance quality of life នៅទីនោះគឺធ្វើឲ្យគុណភាពជីវិតរបស់ប្រជាជននៅក្នុងតំបន់ Lower Highlands ហ្នឹងបានប្រសើរឡើងហើយបង្កើតឲ្យមាននៅទំនាក់ទំនងល្អហើយនាំយកការបារម្ភទាំងឡាយឬក៏ការចង់ដឹងបញ្ហាទាំងឡាយហ្នឹងនៅក្នុងសហគមន៍យកទៅឲ្យខាងសាលាក្រុងហ្នឹងគេយកទៅដោះស្រាយហើយមួយទៀតគឺទំនាក់ទំនងគ្នារបស់ផ្សារផ្សោនិងអង្គការទាំងឡាយនៅក្នុងតំបន់ Lower Highland នេះតែម្ដង Can you say just a bit in very short what is the vision of creating this organization? So this organization is really to represent the residents, the businesses and the organizations in that neighborhood to make the community better and to bring the group together because mm-hmm. When we're all apart and doing our own thing, mm-hmm. Nobody works together. And when everybody comes together, you can make the community a better place. Okay. But Kim Sa Su Lok Joe Hungler tha ta mean jakko visai yeung tha vision nung yang mich lok ban nye tha neu pe da yeung thveu kach ka ta mne aing doch chi pi khmai yeung mamat tha jengkeh muay ki ngie kach na ko pantae ba jengkeh muay bach pi bak kach na injeng yeung ruom sambach khnie tiang khang krom hun kdai tiang khang ongka mun yeu kamrai kdai tiang ongka yeu kamrai kdai yeung ruom dai khnie dambei samaki dos srai panha sahakom yeung ruom khnie ha នៅពេលដែលយើងរួមគ្នាដោះស្រាយបញ្ហាពេលនោះសម្លេងរបស់យើងទាំងអស់នៅក្នុងសហគមន៍នឹងបានលឺជាពិសេសខាងតំណាងសាលាក្រុងគេនឹងបានលឺហើយតំណាងរាជក៏គេបានលឺផងដែរនេះគឺជាការងារសំខាន់មួយរបស់ខាងអង្គការ Lower Highlands Neighborhood Group do you have any physical address here in Lowell or no Our meetings happen at the Boys and Girls Club which is 657 Middlesex Street but we don't own any property Okay. បាទតាមធម្មតាអង្គការមួយមួយគេមានទីតាំងសម្រាប់យើងជួបជុំគ្នាឬក៏ប្រជាជននឹងអាចទៅប្តឹងដាល់ឬក៏ទៅជួបជុំដើម្បីដោះស្រាយបញ្ហាមួយមួយប៉ុន្តែអង្គការ Lower Highlands Neighborhood Group នឹងអត់មានទីតាំងសម្រាប់យើងទៅជួបជុំទេប៉ុន្តែរៀងរាល់2ខែម្ដងខាងសមាជិកអង្គការនឹងគេទៅជួបគ្នានៅខាង Boys and Girls Club Boys and Girl Club ហ្នឹងគឺនៅទល់មុខខាងប៉ៃលិនតំណងទល់មុខខាង Plaza ប៉ៃលិនហ្នឹងជាប់កន្លែងមន្ទីរប៉ូលីសមួយនៅទីនោះគេទៅប្រជុំដើម្បីដោះស្រាយបញ្ហាឬក៏យកបញ្ហាដើម្បីពិភាក្សាគ្នាថាតើដោះស្រាយយ៉ាងណាយ៉ាងណា can you say a little bit about the mission of organization to achieve your mission that you just stated a moment ago So the mission is to really work to create a sense of community and mm-hmm. to enhance the quality of life for the residents. Mm-hmm. And we try to do that through three ways. One is to facilitate connections to bring people together. One is to give people a voice, represent them to larger groups and to the city. And then the last piece is to build pride in the neighborhood. Okay.
បាទខ្ញុំបានសាកសួរថាតើដើម្បីឲ្យសម្រេចចក្ខុវិស័យនោះអង្គការ Lower Highlands Neighborhood Group នឹងធ្វើកិច្ចការអ្វីខ្លះដែលជាបេសកកម្មយើងថាបេសកកម្មរបស់ស្ដាប់បន្តិចគឺជាកិច្ចការចម្បងទាំងឡាយដែលអង្គការនេះត្រូវធ្វើដើម្បីសម្រេចចក្ខុវិស័យដែលគាត់ទើបនឹងរៀបរាប់ខាងលើនោះគាត់បាននិយាយថាមានចំណុចសំខាន់3ទី1គឺយើងជួបជុំគ្នាជួបជុំគ្នានឹងគឺដើម្បីឲ្យមាន connection គឺមានបណ្ដាញទំនាក់ទំនងគ្នាទៅដើម្បីឲ្យយើងនឹងអាចដោះស្រាយបញ្ហាគ្នាហើយនឹងរកធនធានគ្នាទៅវិញទៅមកហើយសំខាន់ជាងនោះទៀតនឹងគឺយើងឲ្យមាន sense of pride ថាយើងមានមោទនភាពពីព្រោះថានៅទីនោះយើងមានទាំងផ្ទះសម្បែងរបស់យើងរៀបចំឲ្យមានផ្កាស្អាតឬក៏មានសួនច្បារត្រឹមត្រូវជាមួយផ្ទះសម្បែងអញ្ចឹងទៅយើងមានការប្រឡងបញ្ជាក់គ្នាអង្គការនឹងជួយឲ្យយើងនឹងមានមោទនភាពថាអូផ្ទះខ្ញុំសុបាយផ្ទះខ្ញុំល្អផ្ទះខ្ញុំនឹងបង្ហាញគេទៅតាមរយៈFacebook តាមយីអីហ្នឹងអាចជាមោទនភាពរបស់ផ្ទះរបស់យើងផងដែរ So can you name a little bit of the activity that you have done or you plan to do in the future? Well, the next one we're planning on doing is we're having a meeting next Wednesday at 6:30 yes. At the Boys and Girls Club. And that's really to get people's opinions of what we can do moving forward. Mm-hmm. But what we have done in the past is to give people a voice. We connect with the police. So we bring the police there. We do sidewalk meetings so they can, you know, hear what's going on with in the neighborhood with the police. We've given a voice when there was, you know, a few years back when there was a little more violence and some mm-hmm. shootings. Mm-hmm. We made sure that we brought that to the city council and really pushed that. And then we also try to facilitate connections. So we worked with the CMAA with the recent candidates forum. We do National Night Out, which brings the neighborhood together to do a lot of games and things there. But it was the point of it was to bring people out of their houses and into the neighborhood and work together. And then the third piece is the pride in the neighborhood. And there, one of the things we just did and we're going to present Wednesday is the winner of our Golden Flower Pot Award. So Pot and Chani Che are the winners of that. Mm-hmm. And they'll receive a Golden Flower Pot for the prettiest garden in the neighborhood. Mm-hmm. We also do community cleanups and those types of things. That's the garden right there. Okay. But ខ្ញុំបានសាកសួរថាតើសកម្មភាពអ្វីខ្លះដែលគាត់បានធ្វើជាមួយនឹងអង្គការ Lower Highlands Neighborhood Group នឹងតើបានធ្វើអ្វីខ្លះហើយប្រង់នឹងធ្វើអ្វីខ្លះនៅក្នុងថ្ងៃខាងមុខបាទគាត់អញ្ជើញមកក្នុងល្ងាចនេះគឺសូមអញ្ជើញលោកតាលោកយាយដែលជាសមាជិកនៅក្នុងតំបន់ឬក៏ជុំវិញតំបន់នឹងក្តីអញ្ជើញចូលរួមនៅថ្ងៃពុធបាទនៅក្នុង slide ខាងលើកញ្ចក់បានដាក់ថាថ្ងៃពុធគឺទី26ខែតុលាចាប់ពីម៉ោង6កន្លះរហូតដល់ម៉ោង7ម៉ោង8យើងជួបជុំគ្នានៅ Boys and Girl Club នៅទួលនៅផ្ទះលេខ657 Middlesex Street នៅក្នុងទីក្រុង Lowell នេះ zip code 01851បើបងប្អូននៅឆ្ងាយអាចចូលទៅក្នុង zip code ហ្នឹងទៅអាចទៅឃើញហើយជាពិសេសបើអ្នកដែលមិនដែលស្គាល់គឺស្គាល់តែប៉ាលិនផ្លាហ្សាទេដល់ឃើញព្រាមហើយនៅក្នុងថ្ងៃហ្នឹងគាត់បាននិយាយថាគឺជាឱកាសមួយដែលបងប្អូនអាចចូលរួមហើយលោកតាយើងអាចចូលរួមនិងអាចយកព័ត៌មានទាំងរឿងល្អទាំងរឿងមិនល្អឬក៏បទពិសោធន៍ទាំងឡាយយកមកចែកជូនអ្នកដែលចូលរួមនឹងដើម្បីបានដឹងថាតើការសំខាន់ធ្វើយ៉ាងណាឲ្យអង្គការនេះ Lower Highlands Neighborhood Group នឹងធ្វើកិច្ចការបានជោគជ័យសម្រាប់ឆ្នាំបន្ទាប់ទៀតហើយជាពិសេសទៀតនឹងគឺយើងមានរៀបចំធ្វើជាជូនរង្វាន់អ្នកដែលបានទទួលរង្វាន់រៀបចំផ្ទះដ៏ស្អាតនឹងយើងឃើញមាន slide ខាងមុខមិញនឹងមានរូបផ្ទះដែលមានផ្កាស្អាតបាទនេះគឺជាផ្ទះមួយដែលរៀបចំឡើងយ៉ាងស្អាតមែនទែននៅក្នុងតំបន់ហ្នឹងហើយខាងគណៈកម្មការគេចុះទៅវាតម្លៃទៅគាត់ថាអូយនេះហើយគឺជាអ្នកដែលបាន Golden Flower Pot បានន័យថាជាផ្ទះដែលទទួលបានយើងហៅថាផ្កាមាសបាទថូផ្កាមាសអញ្ចឹងគឺមោទនភាពរបស់តំបន់ផងរបស់ម្ចាស់ផ្ទះផងរបស់អង្គការផងដែរហើយចំណុចសំខាន់មួយទៀតរបស់ខាងអង្គការ Lower Highlands ហ្នឹងគឺរៀបចំធ្វើកិច្ចការជាមួយនឹងខាងមន្ត្រីប៉ូលីសពីព្រោះថាយើងឃើញមានមន្ត្រីប៉ូលីសធ្វើកិច្ចការតាមរយៈការជិះឡានតាមរយៈជិះកង់ឬក៏តាមរយៈការដើរអីតែធ្វើកិច្ចការតាមឯងឯងមិនសូវជាមានការសាមគ្គីជាមួយសហគមន៍ទេប៉ុន្តែពេលនេះយើងរួមដៃគ្នាជាមួយសហគមន៍ដើម្បីឲ្យប៉ូលីសនឹងបានដឹងកិច្ចការមួយចំនួនដែលយើងមានការបារម្ភហើយប៉ូលីសដឹងរឿងយកទៅដោះស្រាយជាពិសេសគឺយកបញ្ហាទៅដោះស្រាយនៅឯសាលាក្រុងបាទសាលាក្រុងគឺយើងមានមន្ត្រី9នាក់ដោះស្រាយបញ្ហាជុំគ្នាហើយរឿងមួយទៀតគឺយើងរៀបចំធ្វើម៉េចដើម្បីឲ្យមានការសាមគ្គីគ្នានៅក្នុងសហគមន៍តែម្ដងដូចជាការដើរសម្អាតនៅក្នុងសួនយើងឃើញមានសួនប៉ៃលិនមានសម្រាមច្រើនអញ្ចឹងទៅយើងសម្អាតហើយរៀបចំដាំផ្កាដើម្បីឲ្យល្អទៅឬក៏តាមផ្លូវយើងអាចដើរជុំគ្នាជុំតាមផ្លូវយើងភាសាអង់គ្លេសថា street meetingយើងអាចរៀបចំជួបជុំនៅកន្លែងណាមួយដែលយើងមានអារម្មណ៍ថាដូចជាមិនសុខស្រួលសោះមិនមានសុខភាពទេអញ្ចឹងយើងអាចជួបជុំគ្នាបានដើម្បីឲ្យយើងដោះស្រាយបញ្ហាជុំគ្នាហើយពួកក្រុមកែងដែលចង់ធ្វើអំពើអ្វីមួយនោះដល់ពេលយើងឃើញជុំគ្នាដល់គេឃើញយើងជុំគ្នាអញ្ចឹងគេខ្លាចយើងដែរបាទនេះគឺជាកិច្ចការសំខាន់មួយទៀតដែលខាងអង្គការ Lower Highlands Neighborhood Group នឹងរួមសាមគ្គីជាមួយសហគមន៍គឺសាមគ្គីជាមួយអង្គការសមាគមខ្មែរនេះតែម្ដងខាង CMAA នឹងដើម្បីឲ្យខាង
bay cái chân đài cầm bông tai và cuối bên trên kia thưa chia đầm nang đi phải chăm đầm ban đập đầm bay nữa quạt bàn chân mặt tệ đầm bay thưa rằng na quạt miền với cả với đầm bay chui improve thưa và xa lan nữa đầm ban lower lên chỉ biết sẽ đầm ban đập đầm bay hay chỉ biết sẽ tiến cứ đầm ban lower hay lần nữa đầm bay ở miền con đường phía là o con đường phía hàng chỉ biết cứ miền sài gòn đập phía miền sơn định sóc đang bị miền sầm ram hay miền sơn định sóc thành công cứ miền cả bàn bó hay nâng miền cả rum sam kia kia cái dương mình chưa chặt đào thì nè hàng lower lắng trong từ nào mà nó cứ lan phim phim lan được không? Dương như trăm ở miền sài gòn bàn lõ hay dương bàn đào rum kia khơi kia sài gòn kia hello xu đây chỉ biết xu dương từ dương sài chung kia. But so trong cái phần so I would like to ask you the last one. Can you just say in summary what is the most important thing that these lower highlands organizations do to have people and then would like to encourage people to participate in your activity? I think the number one thing that we do is to give people a voice. So the number one thing they could do is come to the meeting on Wednesday, or you know, get on the Facebook page, ask questions about what's important to them. So the more we can know what matters to the community, the more we can give that voice, whether it's to city council, to the police, you know, or connect with the folks who do sidewalk repairs or you know those types of things to try to get the voice of the neighborhood out there. Okay, thank you. ខ្ញុំបានសួរគាត់ថាតើអ្វីដែលជាសារសំខាន់ចុងក្រោយបំផុតនៅពេលដែលគាត់មុននឹងបញ្ចប់កម្មវិធីនេះគាត់បាននិយាយថាសូមអញ្ជើញចូលរួមបាទថ្ងៃពុធទី26ចាប់ពីម៉ោង6ដល់ម៉ោង8កុំភ្លេចចូលរួមដើម្បីនាំយកការបារម្ភទាំងឡាយបើមាន picture រូបភាព sidewalk ដែលយើងដើរឃើញបាក់បែកយ៉ាងណាហើយយើងចង់យកមកបង្ហាញឬក៏ប្រាប់មន្ត្រីប៉ូលីសថាឃើញមានសិស្សអសកវិញក៏វ៉ាមនៅតាមផ្លូវពួកក្រុម gang ដែលបង្កបញ្ហាហ្នឹងយករឿងហ្នឹងយកមកចែកជាមួយនឹងប៉ូលីសដើម្បីឲ្យប៉ូលីសហ្នឹងបានយករឿងទៅដោះស្រាយជាមួយនឹងខាងសាលាក្រុងហើយជាពិសេសទៀតហ្នឹងគឺយើងអាចជួបជុំគ្នាជាពិសេសយើងអាចបានបរិភោគអាហារយ៉ាងឆ្ងាញ់ជុំគ្នាផងដែរហើយបញ្ចេញសម្លេងបញ្ចេញមតិរបស់យើងដើម្បីឲ្យខាងសហគមន៍ទាំងមូលដឹងហើយមន្ត្រីប៉ូលីសដែលចូលរួមនឹងបានដឹងផងដែរ Thank you so much for your time here and then I will see you over there on Wednesday Thank you yeah, so much we appreciate you. It okay. Hope to see you there បាទសូមសម្រាប់បន្តិចបាទThank you.
បាទសូមជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញថ្មីម្ដងទៀតបាទនៅក្នុងស្ទូឌីយោរបស់យើងយើងមានភ្ញៀវកិត្តិយស2រូបបាទទី1គឺអ្នកនាងតារាសុកហើយនិងទី2គឺលោកជូយបាន់ជូយបាន់អញ្ចឹងណាអូខេសូមជម្រាបសួរអ្នកទាំងពីរដែលបានចំណាយពេលវេលាមកក្នុងកម្មវិធីទូរទស្សន៍សមាគមខ្មែរ So I would like you to introduce yourself សូមណែនាំខ្លួនបន្តិចថាតើជាអ្នកណាហើយកំពុងធ្វើអីហើយបានកិច្ចការខ្លះដល់បច្ចុប្បន្នហ្នឹងជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះតារាសុកខ្ញុំរាល់ថ្ងៃធ្វើការនៅកន្លែងហិរញ្ញវត្ថុរបស់ក្រុមហ៊ុន Smith & Nephew នៅផ្នែកគណនេយ្យហើយខ្ញុំកំពុងតបើកក្រុមហ៊ុនមួយដែលមានឈ្មោះថាសេវាកម្មគណនេយ្យពីរភាសាដែលខ្ញុំគឺជាអ្នកបង្កើតផ្ទាល់ហើយជាម្ចាស់ក្រុមហ៊ុននេះដែរហើយនឹងបើកក្នុងពេលឆាប់ៗនេះឯងអរគុណចានJoey, can you say just a little bit, a few words about yourself and organization that you are working with? So my name is Joey Banh. I'm the new program manager at EforAll, Lowell Lawrence. And I'm actually brand new there, so it's my first week there. But I've been working in the Lowell community for the past 10 years as a youth development professional. Okay. But this is Joey Banh, that is the new យើងហៅថាអ្នកចាត់ចែងការរបស់អង្គការមួយឈ្មោះថា EforAll អសកាត់គឺ Entrepreneurship for All ដែលភាសាខ្មែរយើងថាសហគ្រិនភាពដើម្បីសម្រាប់មនុស្សគ្រប់គ្នាហើយលោកក៏ទើបចាប់ផ្ដើមការងារបាន So you said that you started to work only one week? Yeah, I started on Monday. គាត់ចាប់ផ្ដើមការងារទើបបានមួយសប្ដាហ៍ទេប៉ុន្តែគាត់មានការងារនៅក្នុងសហគមន៍នឹងជាពិសេសជួយរៀបចំការងាររបស់យុវជនដើម្បីឲ្យគេនឹងក្លាយជាមនុស្សល្អនៅក្នុងពេលអនាគតប៉ុន្តែបេសកកម្ម So tonight the mission of both of your missions tonight is to do what why you come here yeah Dara mission me for tonight is come here to share my experience with EforAll as well as encourage people Cambodian people toApply for EforAll for the entrepreneur pitch contest. ខ្ញុំនិយាយជាភាសាខ្មែរវិញល្អជាងហ្នឹងខ្មែរកំពុងទៅស្ដាប់ទៅដែរខ្ញុំនោះមកពីបងសួរខ្ញុំជា mission អត់អីទេអត់អីទេខ្ញុំនិយាយជាភាសាអង់គ្លេសអូខេហេតុអីបានជាមកថ្ងៃនេះបាទ All right មកខ្ញុំមកក្នុងកម្មវិធីថ្ងៃនេះគឺខ្ញុំចង់ជំរុញបងប្អូនខ្មែរយើងទាំងអស់គ្នាដែលមានគំនិតក្នុងការចង់រកស៊ីហើយមិនដឹងថាទៅផ្លូវណាគឺគួរតែ apply ទៅកាន់ EforAll គឺ EforAll នឹងជួយទំនាក់ទៅដូចថាជួយណែនាំផ្លូវទៅកាន់គោលដៅរបស់យើងដែលយើងចង់បើករកស៊ីហ្នឹងអូខេអរគុណច្រើនតារាចំពោះការណែនាំអំពីអង្គការ EforAll ឬក៏ Entrepreneurship for All នេះហើយខ្ញុំបានឮដំណឹងថាតារាបានប្រឡងជាប់នៅក្នុងការប្រកួតចុងក្រោយអញ្ចឹងបានជាប់លេខប៉ុន្មានដែរខ្ញុំបានជាប់លេខ2នឹងបានថវិកាប៉ុន្មានដែរបានឈ្នះថវិកាចំនួន3000ដុល្លារហ្នឹងហើយ3000ហ្នឹងគេមកតាមមើលយើងចំណាយយ៉ាងណាយ៉ាងណាឬក៏លុយ3000យើងចង់ចាយអីក៏បានដែរនោះអត់មានគេមកតាមមើលទេយើងចង់ចាយយ៉ាងម៉េចក៏បានដែរគ្រូសាច់តែយើងឈ្នះហើយ3000របស់យើងណាចាតែយើងឈ្នះ3000ហ្នឹងយើងចង់ទៅយកទៅធ្វើអីក៏យកទៅគឺគេអត់មានថាអូអ្នកឯងត្រូវយកកំណត់ទៅធ្វើនេះធ្វើនេះធ្វើនេះគេអត់មានកំណត់អីយើងចាអត់មានត្រូវធ្វើរបាយការណ៍ Do not report do not need to report about your expenses អូខេនេះគឺជាចំណុចល្អមែនតើតារាបានយកចំណុចសំខាន់មកថាបើបងប្អូនខ្មែរយើងដែលចង់រកស៊ីបាទដោយរូបភាពស្រាប់អញ្ចឹងបើយើងចង់រកស៊ីកំភ្លេចគិតកំគិតថាងតតរកហុងសុយរកគ្រូទាយហុងសុយឯណាគ្រូទាយថារកស៊ីបានរកស៊ីកកបណាកុំជឿឲ្យសោះមិនមែនជាបច្ចេកទេសជំនាញត្រឹមត្រូវទេកុំឲ្យយើងរៀនតាមគ្នាតគ្នាអង្គការ EforAll នេះគេផ្ដល់បច្ចេកវិទ្យាបច្ចេកទេសជំនាញល្អៗសម្រាប់ឲ្យយើងរកស៊ីបានកកបត្រឹមត្រូវកុំឲ្យយើងខ្សែធនធ្លាក់ទឹកនឹងខាតបងថាបិការហើយថ្ងៃក្រោយរៀងលែងរស់ស៊ីតែម្ដងអញ្ចឹងគឺជាចំណុចសំខាន់ Can I ask you a quick question about the EforAll can you just say a few words about EforAll Yeah so EforAll is a non-profit program and we're in a couple of cities I'm here to talk about Lowell Lawrence obviously and we encourage people like Bong Dara to with great ideas and a lot of people in our community Southeast Asian community have great ideas but they just might not know how to start the idea EforAll really helps anybody with an idea to
to go out, give them the extra push to start their business, right? And I read a lot about Banh Dara since coming to EforAll, and obviously we're very proud of her, and she's like the exact person we're looking for. So especially the Cambodian community, there's a lot of great ideas out here, you know, being immigrants, you know, people with a very intuitive and a lot of ingenuity, and it's free. It's free for anybody that wants to come. Banh Dara mentioned the pitch contest, which you come in just tell us your idea. But then the accelerator program, which we have one coming up in December, and we actually have an info session that's going to be at CMAA on School Street. So when you come to these info sessions, we tell you to come and apply for accelerator, which is a 12-week class for any, you know, entrepreneurs, any people that want to start businesses or nonprofits. Yeah, exactly. So, you know, it's a great program, you know, for anybody that really has a great idea. And we want to help. And like I said, it's free. Okay. Thank you so much, Joey. នេះគឺជាព័ត៌មានសំខាន់របស់អង្គការ EforAll ឬក៏ Entrepreneurship for All ឬក៏សហគ្រិនភាពដើម្បីមនុស្សគ្រប់គ្នាឬក៏សម្រាប់មនុស្សគ្រប់គ្នាអង្គការនេះគេផ្ដល់ទី1ជំហានទី1ឲ្យយើងនឹងបញ្ចេញគំនិតបញ្ចេញទស្សនៈរបស់យើងឲ្យគេឮយើងមាននៅក្នុងខួរក្បាលគំនិតចង់ធ្វើរកស៊ីឬក៏ចង់បង្កើតអង្គការនេះអង្គការនោះដល់ពេលយើងរកទីតាំងសម្រាប់បញ្ចេញគំនិតយើងអត់បានឥឡូវនេះ EforAll ហ្នឹងគឺជាកន្លែងមួយជាវេទិកាមួយសំខាន់ណាស់យើងអាចទៅប្រកួតប្រជែងគ្នាយើងហៅថា pitch contest ប្រកួតប្រជែងហ្នឹងដើម្បីឲ្យចៅក្រមហ្នឹងគាត់ស្ដាប់ទៅនៅពេលដែលគេស្ដាប់ទៅគេឃើញបានលទ្ធផលល្អគេថាអូយេគំនិតរបស់យើងល្អគេឲ្យរង្វាន់មួយជាន់បាទលុយ free មែនតើបាទគឺងាយគេថាឥឡូវយើងមានលុយយើងមិនចេះតែយកវាមិនកើតទី1លើកទឹកចិត្តឲ្យបងប្អូនខ្មែរយើងហ្នឹងទៅប្រកួតប្រជែងមានគំនិតហ្នឹងបញ្ចេញគំនិតឲ្យគេលឺកុំឲ្យអួតនៅតាមទីមស្រាឬក៏នៅតាមតាហាងផ្សេងផ្សេងហ្នឹងតែអត់មានបញ្ចេញនៅឲ្យមហាជនបានលឺទេឥឡូវនេះបន្ទាប់ពីបានជោគជ័យនឹងហើយបានលុយចាយហើយហ្នឹងទៅចុះឈ្មោះរៀនពី10សប្តាហ៍ដោយចូលឲ្យបានលើកហ្នឹងពី10សប្តាហ៍ហ្នឹងគឺហ្វ្រីទៀតបាទអង្គការ EforAll ហ្នឹងគេបើកវេទិកាយ៉ាងសំខាន់បង្រៀនយើងមានគ្រូដូចជួយបាននិយាយមាន extra push បើថាយើងចេះយើងមានគំនិតចង់ធ្វើហើយក៏ប៉ុន្តែបែរជាអត់មានអ្នកណាជួយលើកទឹកចិត្តយើងឥឡូវអង្គការ EforAll មានអ្នកជំនាញបាទគេមានអ្នករកស៊ីធ្លាប់រកស៊ីបានប្រាក់លានដុល្លារហើយឥឡូវគេមាន mentor ហ្នឹងជួយយើងឲ្យយើងនឹងបើករកស៊ីកាក់កប់ហើយយើងបានជោគជ័យទៀតដោយតារាបានចូលរៀនយ៉ាងពី10សប្តាហ៍ហ្នឹងបានជោគជ័យខ្លាំងមែនទែនណាហើយពួតបានឈ្នះ 3,000 ទៀតនេះគឺជាតាក់តាំងសំខាន់មែនទែនមិនមែនថាយើងចេះតែអួតទេអង្គការ EforAll មិនចេះតែអួតទេយើងមានចំនួនមនុស្សមកច្រើនចំនួនមកហើយដែលបានចូលរួមហើយបានជោគជ័យទៀតអញ្ចឹងណា I would like to ask you a bit about the first winner who is the first winner of the contest the pitch contest so we every year we have a couple different pitch contests and we have different winners the last one the one that started with Dara. the first winner is they call assemble lab assemble lab ហ្នឹងគឺកន្លែងដែលគាត់ធ្វើខាងកាត់ដេរគាត់ទទួលបានរង្វាន់ $5,000 ដុល្លារគាត់ឈ្នះរង្វាន់ទី1គឺគាត់បើកបង្កើតកន្លែងមួយដែលគេហៅថា fashion សម្រាប់ design ដូចអ្នកណាដែលថាគេមានគំនិតចង់ច្នៃប្រឌិត mode ក្អាវហើយមិនដឹងថាទៅកន្លែងណាគឺទៅកន្លែងគាត់ទៅគាត់ជួយមានម៉ាស៊ីនមានអីឲ្យយើងមានកន្លែងឲ្យយើងគូឲ្យយើងចេញអាហ្នឹងគឺគាត់បង្កើតកន្លែងដូចកន្លែងកាត់ដេរខ្មែរយើងអញ្ចឹងកាត់ដេរ new design ឬក៏ new design សម្រាប់ design សម្រាប់ដូចអ្នក designer ដែលគាត់មិនដឹងថាទៅបង្កើតនៅណាគឺគាត់ទៅកន្លែងគាត់នឹងបានឬក៏អ្នកណាដូចក្រុមហ៊ុនណាដែលចង់ឲ្យគាត់ design កាអាវហើយយកລະບົບជា sample មួយដូចកៅក្រូសេមួយចឹង sample របៀប design យ៉ាងម៉េចចឹងទៅដូច special មួយចឹងហើយឲ្យគាត់កាត់ឲ្យជា sample ដើម្បីទៅយកទៅបង្ហាញក្រុមហ៊ុនហើយបន្ទាប់មកក្រុមហ៊ុនហ្នឹងគេយកមកបោះពុម្ព sample ហ្នឹងទៅជា100ទៅ1000កៅចឹងទៅគាត់គឺខាងចឹងឯងចឹងគាត់ចាប់បានអ្នកចាប់បាន design គំនិតដំបូងបំផុតចាដំបូងបំផុតនឹងយើងហៅថាជាគេហៅ concept នៅក្នុង design engineer design គឺគេឲ្យយើងមាន concept car concept product ឯមួយហ្នឹងណាដើម្បីយកទៅបង្ហាញទៅគេយកទៅបើថាបានជោគជ័យមនុស្សធ្វើ study market study ទៅឃើញថាមនុស្សនោះពេញចិត្តច្រើនគេនឹង multiply គេនឹងរីកតំណែងនឹងថែមទៀតអញ្ចឹងណាត្រូវហើយ Joey can ask a quick question about signing up to be a student of the accelerator programs what are the quality or criteria to judge to accept the applicants so we do have limited amount of spaces but the ideas range from anything from being an accountant to being a clothing designer but it's really anything you know we actually have a couple of younger kids
pitching an idea soon. They're doing some lip balm stuff. So the range of ideas, there's no real criteria, right? Mm-hmm. You either have starting off with an idea and just want to come in and kind of get us to help you make a business plan for you, or you have a business plan already and you just need that push. So the accelerated program, you go apply in a number of ways. You can call me, mm-hmm. you can call our executive, Liana Cushy, or you can just go on the website, eforall.org. Mm-hmm. And once you sign up, we read through your application, and you know we give you a call and we set up meetings with you. Mm-hmm. But also, once you get into the accelerator program, we match up with three different mentors. Mm-hmm. And those mentors are people who are entrepreneurs, who has their own business, and they meet with you for an hour and a half every single week for 12 weeks. Mm-hmm. But also, in the program, we also meet every 2 weeks as a group, as a big group. Just so you know, you don't feel like you're by yourself or alone. A lot of people in these accelerators and entrepreneurs feel like they're by themselves in their businesses. You know? Yeah. So, you know, there's no real criteria. You know, mm-hmm. we want to help everybody. Mm-hmm. Yeah, I thought so too. That client that term, the I, the term, na, thin thong, na, na, tam, but that, cái quạt miền, if all, cái miền chặt chẽ, nhau, dương miền, cái hàng miền thua, cái thằng crew bằng vật hay năng crew nai nòm, cứ crew bằng vật mỗi crew nai nòm pin nè, cứ chăm bằng vật dương tam pleu tơ tơ là hồ đôi thay dương miền riêng pi pi đong không mà sập đá, hai crew bằng vật chuột mà đong không mà sập đá mà mau cả là, mau cả là, cha mà mau cả là, tơ pi mau cái chuột dương làm bây rụm lắc mê riêng để dương riêng năng ta thơ mới apply tơ lơ real life á được, bật bật cọt nó lơ business, cứ tơ apply giằng mày. Bà kim sâm sừng khai Joe So the last one, I would like you to wrap up. What is the process of applying to participate in the EforAll Accelerator program? The process is very informal, very simple. You can call us, come visit our site at the Women Lancet building on 175 Cabot Street. Mm-hmm. Email me directly, call me directly. All information is on our website, eforall.org. And that's the easiest way. Just come on down or just email me or call me, and we'll talk to you about your business plans or your ideas or your nonprofit ideas, and we'll get sure to get you on your feet. And we really want the people of the Lowell and Lawrence community to come down, especially in the Southeast Asian community, Okay, ແຕ່ຕ້ອງຕື້ໂລກຈົ່ວອີ່ພົດຕໍ່ມ່ອງອາໄສຖານກາຍງຄືມະໂຣຈະສະປາມເຄບັດສະຕຣີດ Lowell 018541 ໂດຍບານຄືຍເລືອກກະຈັດຕູໂຕຫໍາບັນມົນນັ້ນຈັ່ງຫຼືກໍແຕ່ຕ້ອງຈຸມຸນນັງລຽນາກະບານຕາມລະຍະອີເມວກະບານຕາມຈະສະມາຄົມຄ້າຍກະບານຍືງນັງດັກໄດ້ບ້ອງບ້ອນໃນຈັ່ງຮັກຊີນັ້ນຫຼືກໍຈັ່ງຈະຮີດໂຈຮຽນນັ້ນເອົາໂຈຮຽນບານຈູກໃຈກໍໃຫ້ໄດ້ປະໄຕຍັງບານ
BA អញ្ចឹង Master of Business Administration គឺពីដំណាក់អតីតនេះឯងមិនមែនតែចំណាយលុយរាប់ម៉ឺនដុល្លារហើយចំណេះហ្នឹងបានមកអត់មានបានពិតប្រាកដទេនេះគឺចំណេះពិតប្រាកដបាទនេះគឺជាជំនាញដែលយើងត្រូវគួរតែចំណាយថវិកាទៅរៀនកុំខ្ញុំលើកចំណុចទី3ឲ្យកុំឲ្យទៅជឿគ្រូហុងសុយឬក៏គ្រូទាយណាឲ្យសោះរឿងពេលដាក់រស៊ីនេះហើយឬក៏កុំឲ្យជឿលោកសង្ឃណាមួយដែលចេះស្រោចទឹកឬក៏ដាក់ខ្សែកថាណាហ្នឹងកុំឲ្យជឿឲ្យសោះ EforAll គឺជាចម្លើយរបស់លោកអ្នកហើយបាទ So thank you very much for your time and your, for your good information for the community. Thank you. Thank you for having us here. Thank okay. you. Okay. Chamriep Lia. Chamriep Lia. បាទសូមជម្រាបសួរជាថ្មីម្ដងទៀតប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងកម្មវិធីរបស់យើងបទសម្ភាសន៍ពីកន្លងទៅបានចាប់បាត់ទៅហើយឥឡូវយើងចូលដល់នាទីសំខាន់មួយទៀតតាក់ទងជាមួយនឹងខាងវិទ្យាសាស្ត្រហើយខាងបរិស្ថានព្រមទាំងខាងបច្ចុប្បន្នទាំងនោះគឺការប្រកួតប្រជែងគ្នាដើម្បីដណ្ដើមយកកៅអីសមាជិកសភាតាំងពីថ្នាក់ទាបនឹងរហូតដល់ថ្នាក់ខ្ពស់គឺកៅអីជា President ឬក៏ប្រធានាធិបតីឥឡូវយើងចូលមើលរឿងសំខាន់មុនគេបំផុតគឺរឿង Hurricane ឬក៏ខ្យល់ព្យុះសមុទ្រខ្មែរយើងបកប្រែថា Hurricane ដូចគេដែរមិនដែរបកថាព្យុះសមុទ្រអីទេបាទមិនមែនរូបនឹងទេគឺរូប Hurricane បាទរូប Hurricane គឺជារូបដែលបង្ហាញអំពីខ្យល់ព្យុះដ៏សាហាវមួយគេដាក់ឈ្មោះថា Mathewខ្យល់ព្យុះ Mathew នឹងវាចាប់ផ្ដើមនេះគឺជារូបភាពបាទរូបភាពខ្យល់ព្យុះ Mathew នេះគឺវាចាប់ផ្ដើមចេញពីតំបន់កណ្ដាលមហាសមុទ្រ Atlantic មហាសមុទ្រ Atlantic
នៅភាគខាងកើតយើងនេះខាងជាប់ Boston ហ្នឹងគេហៅមហាសមុទ្រ Atlantic វាចាប់ដើមពីមហាសមុទ្រ Atlantic ហ្នឹងគួចខ្យល់ដេញតាមដំណើរហ្នឹងរហូតឡើងចូលមកដល់តំបន់ North Carolina South Carolina North Carolina រហូតដល់ចេញទៅខាងកើតវិញកុំអីហ្នឹងមកដល់ខាងយើង Massachusetts នេះដែរហើយនេះគឺជាដំណើរដែលអ្នកវិទ្យាសាស្ត្របានតាម track ទៅរហូតប៉ុន្មានប្រហែលជាជាប់មួយអាទិត្យទើបបានចូលមកដល់ដែនដីតំបន់រដ្ឋ Florida រដ្ឋ Georgia រដ្ឋ South Carolina រដ្ឋ North Carolina ហើយនឹងភាគខាងត្បូងមានរដ្ឋ Virginia ឬក៏រដ្ឋតូចៗមួយចំនួនទៀតនៅក្បែរខាង New York នោះនេះគឺជារូបភាពមួយដែលយើងលើកយកមកដាក់ធម្មតាតាំងពីសប្តាហ៍មុនប៉ុន្តែខ្ញុំមិនបានខកខានមិនបានយកមកបង្ហាញហេតុអ្វីបានខ្ញុំលើកយករឿង Hurricane and Mathew នេះយកមកនិយាយពីព្រោះនៅក្នុងប្រទេសអាមេរិកតំបន់ពីតំបន់អាស៊ីសំទុះតំបន់ភាគអាគ្នេយ៍ឬក៏ខាងត្បូងឈៀងខាងកើតនៃប្រទេសអាមេរិកនេះមួយឆ្នាំតែងតែទទួលរងគ្រោះថ្នាក់ឬក៏ទទួលបញ្ហារបស់ Hurricane នេះគឺជាព្យុះសមុទ្រដែលនាំទឹកសមុទ្រខ្យល់ត្រជាក់គឺវាចុះមកក្រោមវិញខ្យល់ក្តៅឡើងទៅលើគួចគ្នាបានជាខ្សែពួរបង្កើតបានជា Hurricane នេះហើយល្បឿន Hurricane នេះរហូតដល់ទៅជាង100ម៉ាយក្នុងមួយម៉ោងយើងគិតមើលសំបីតា50ម៉ាយក៏បំផ្លាញដើមឈើបានចុះទម្រាំដល់ជាង100ម៉ាយហើយល្បឿនវាឃើញដូចបងប្អូនបានឃើញហ្នឹង125 100នៅខាងដើមនេះមាន130បាទ130ម៉ាយក្នុងមួយម៉ោងបានន័យថាសាហាវណាស់ហើយរហូតមកដល់នេះដោយសារតែក្របម៉ូលេគុលទឹកនៅក្នុងសម្បត្តិហ្នឹងវាគួចកាន់តែខ្លាំងកាលណាល្បឿនកាន់តែខ្លាំងកាលនោះរហូតដល់លោកពឿននៅពេលដែលវា land នៅលើដីល្បឿននឹងវាចាប់ដើមធ្លាក់ចុះឲ្យដូចបងប្អូនបានឃើញចឹង105រហូតដល់100ហើយវានឹងខ្លាយទៅជាខ្យល់ធម្មតាវិញមិនមែនជាខ្យល់ព្យុះទេក៏ប៉ុន្តែនៅពេលដែលវាធ្វើដំណើរចេញពីតំបន់ភាគខាងលិចនៃកោះនេះគឺជាប្រទេស Dominican Republic ហើយនេះគឺជាប្រទេស Haiti ប្រទេស Haiti និយាយភាសាបារាំងហើយជាប្រទេសដែលក្រីក្រជាង Dominican Republicហើយមានកោះគុយបានេះនេះគឺជាទីកុយបាហើយបុកកំតិចមកតំបន់ភាគខាងត្បូងនៃរដ្ឋ Florida គឺមានទីក្រុង Miami ក្នុងរយៈកាលមួយអាទិត្យដែលធ្វើដំណើរនៃ Hurricane Matthew នេះបានបំផ្លាញធនធានមនុស្សទាំងមនុស្សក៏មានអ្នកស្លាប់ហើយនិងធនធានខាងសម្ភារៈរាប់រយលានដុល្លារក្នុងមួយឆ្នាំអាមេរិកាំងទទួលព្យុះជាង100ព្យុះប៉ុន្តែមិនមែនព្យុះទាំង100ហ្នឹងវាយប្រហារមកលើដែនដីអាមេរិកទាំងអស់នោះទេប្រហែលជាជាង10ឬក៏ប្រហែលជាជាង20ព្យុះប៉ុណ្ណោះយើងសំណាងល្អហើយនៅភាគខាងជើងដែលមិនបានទទួលរងព្យុះប៉ុន្តែខ្យល់ត្រជាក់ឬក៏ទឹកកកត្រជាក់នឹងវាយប្រហារមករដ្ឋមាសាសិតនៅក្នុងប្រមាណខែ 3-4 ខែខាងមុខនេះតែម្ដងបាទនេះគឺជារូបភាពរបស់ AP បានដាក់ចំណងជើងថា One week after Matthew this is what Haiti looks like បានន័យថានេះហើយគឺជាទិដ្ឋភាពទឹកដីកោះ Haiti កោះ Haiti កំពុងតែត្រូវចាប់ដើមសាងសង់ឡើងវិញកាលពីប្រមាណឆ្នាំ2ឆ្នាំមុនរញ្ជួយផែនដីបំផ្លាញប្រទេស Haiti និងបំផ្លាញទីក្រុងធំធំឥឡូវHurricane មកទៀតបំផ្លាញតទៅទៀតភាសាខ្មែរយើងថាកូនក៏ក្រគ្រូសាក៏ក្រហើយកូនក៏ឈឺទៀតបាទមិនមែនធម្មតាទេគ្រូសាមួយប្រទេសមួយដែលកំពុងធ្លាក់ខ្លួនក្រដោយងើបមិនទាន់ចេញសេដ្ឋកិច្ចមិនទាន់ងើបផុតពី Hurricane ព្យុះសំទុះរយុយផែនដីផងឥឡូវ Hurricane មកដល់ទៀតហើយបំផ្លាញប្រទេសដ៏ក្រដ៏តូចមួយនេះឲ្យធ្លាក់កាន់តែចុះក្រោមកម្រិតសូន្យមែនទែននេះគឺជារូបភាពខ្លះៗរបស់កោះ Haiti ខ្ញុំមិនបានលើកយករូបភាពនៅក្នុងប្រទេសអាមេរិកទេប៉ុន្តែមាននៅក្នុងប្រទេសអាមេរិកក៏កំពុងតែនៅស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនដែលកំពុងតែលិចលង់ដោយសារតែទឹកឃ្លៀងទឹកដែលដឹកនាំដោយសារតែព្យុះហ្នឹងពីសមុទ្រ Atlantic ហ្នឹងយកមកចាក់នៅលើរដ្ឋមួយចំនួននៅជាពិសេសខាង North Carolina និង South Carolina ទឹករហូតដល់ទៅរាប់ billion cubic meter ដែលចាក់ទម្លាក់មកលើកោះHaiti ទម្លាក់មកលើរដ្ឋ Florida ទម្លាក់មកលើរដ្ឋ Georgia ហើយនឹងទម្លាក់មកលើរដ្ឋ North Carolina និង South Carolina ហើយគេបានរកឃើញថាអាមេរិកកាំងនេះត្រូវចំណាយថវិកាយ៉ាងច្រើនគឺរាប់រយលានដុល្លារដើម្បីស្ដារសេដ្ឋកិច្ចជាតិឡើងវិញដោយសារតែព្យុះនេះចុះហេតុអីបានជាខ្ញុំត្រូវលើកយកមកនិយាយរឿងព្យុះរឿងអីអញ្ចឹងរឿងធម្មជាតិមិនអាចកែឆ្លើយបានទេបាទយើងកែឆ្លើយមិនបានប៉ុន្តែយើងអាចប្រើវិធីវៀងបានយើងអាចកិច្ចបានដូចជាខាងរដ្ឋ Florida អញ្ចឹងរដ្ឋាភិបាលអាចរៀបចំជួនព័ត៌មានទៅឲ្យប្រជាជនដើម្បីដឹកទំនិញសំខាន់ៗរបស់ខ្លួននឹងចាក់ចេញបាទផ្ទះវាឆេះវាខ្ទេចឬក៏វាយបាក់ក៏បាក់ចាស់ប៉ុន្តែកុំឲ្យខូចខាតបាត់បង់ជីវិតនិងទ្រព្យសម្បត្តិដែលយើងមានយើងអាចចាក់ចេញបានចុះបើប្រទេសយើងជាអ្នកក្រវិញដូចជា Haiti ឬក៏បើសិនជាព្យុះនឹងកើតឡើងប្រទេសខ្មែរយើងវិញតើយើងគិតទៅណាបានគិតមិនបានទេច្បាស់ជាមានមនុស្សស្លាប់យ៉ាងច្រើនហើយធនធានធម្មជាតិឬក៏សម្ភារៈទាំងឡាយនឹងត្រូវបំផ្លាញបាទរឿងបន្ទាប់ទៀតគឺជារឿងសំខាន់ដែលខ្ញុំសូមលើកយកមកចែកជូនផងដែរសូមចាក់ចេញពីរឿង Hurricane Matthew នេះទៅដល់រឿង debate បាទគឺការតស៊ូមតិដេញដោលគ្នានៅក្នុងទីក្រុង Lowell នេះតកតងជាមួយនឹងតំណាងរាសបាទតំណាងរាសតំបន់13សំទុះ18តំណាងរាសតំបន់លេខ3បាទតំបន់លេខ3គឺមានអ្នកស្រី
Nikki Songus ប្រកួតជាមួយនឹងអ្នកស្រី Anne Wolford បាទខ្ញុំបានអញ្ជើញចូលរួមដែរគឺនៅ Lowell High School ខាងឆ្វេងដៃខ្ញុំកសាមដៃខ្ញុំនោះគឺអ្នកស្រី Anne Wolford គាត់តំណាងមកពីខាងគណៈបក Republican ខ្មែរយើងហៅថាគណៈបក្សសាធារណរដ្ឋគាត់មានវ័យ41ឆ្នាំហើយនៅខាងស្ដាំដៃមួយទៀតនោះគឺអ្នកស្រីគាត់ឈ្មោះ Nikki Songas គាត់មានជាតំណាងរាស្ត្រហ្នឹងយូរឆ្នាំមកហើយដោយសារតែទីមួយឈ្មោះរបស់គាត់ Songas ហ្នឹងគឺជាឈ្មោះជនជាតិក្រិចប្តីរបស់គាត់គឺជាជនជាតិក្រិចហើយគាត់បានក្លាយជាតំណាងរាស្ត្រប្រចាំតំបន់លេខ3បាទតំបន់លេខ3គឺតំបន់ធំសូមបញ្ជាក់ច្បាស់ឲ្យច្បាស់ម្ដងទៀតថាតំបន់លេខ3នេះគឺកាន់កាប់ទីក្រុងជាច្រើនមិនមែនតែទីក្រុង Lowell ទេរហូតដល់ទីក្រុង Lawrence ចុះទៅដល់ក្រោមទៀតបាទតំណាងរាស្ត្រនេះគឺត្រូវឈរឈ្មោះប្រគល់ប្រជែងគ្នារៀងរាល់2ឆ្នាំម្ដងបាទគាត់ត្រូវទៅអង្គុយនៅឯណាគឺអង្គុយនៅឯសភាកៅអីនៅខាង Capitol Hill នោះមិនមែនអង្គុយនៅ Beacon Hill យើងនៅខាង Boston ទេអញ្ចឹងនៅក្នុងអាណត្តិឆ្នាំនេះដល់ឆ្នាំដែលអ្នកស្រីសង្កានោះប្រគល់ប្រជែងគ្នាដើម្បីយើងហៅថាប្រគល់ប្រជែងដើម្បីការពារខ្សែក្រវ៉ាត់នៅក្នុង Whitebox បាទចំណែកឯអ្នកស្រី Anne Wolford នឹងគាត់ទៅឡើងមកដណ្ដើមខ្សែក្រវ៉ាត់របស់អ្នកស្រី Nikki Songas នេះហើយតើយើងចាំអត់មើលថាតើអ្នកណាមួយដែលមានប្រជាប្រិយភាពបានទទួលសញ្ញាឆ្នោតនៅក្នុងថ្ងៃទី8ខែ11ហ្នឹងដែលបងប្អូនយើងនឹងទៅបោះឆ្នោតប៉ុន្តែសូមកុំភ្លេចម្ដងទៀតបញ្ជាក់ម្ដងទៀតនៅក្នុងសមាគមខ្មែរគឺមានលទ្ធភាពហើយនឹងមានសិទ្ធិក្នុងការបើកធ្វើជា polling station 1មណ្ឌលបោះឆ្នោត1នៅថ្ងៃទី31ថ្ងៃច័ន្ទទី31ខែតុលានេះដើម្បីឲ្យបងប្អូនដែលមិនមានលទ្ធភាពអាចទៅឈរចាំថ្ងៃទី8ខែ11ហ្នឹងមកបោះមុនបាទសូមអញ្ជើញមកតាក់ទងសមាគមខ្មែរដើម្បីបោះមុនដើម្បីកុំឲ្យទៅរវល់អំពើទុកចាំនៅថ្ងៃអង្គារទី8ខែ11បាទសូមចូលទៅក្នុងរឿងសំខាន់មួយទៀតតាក់ទងជាមួយនឹងរឿងវិជាសាស្ត្រវិញម្ដងបាទនេះគឺជាអាសយដ្ឋានរបស់សមាគមខ្មែរគឺផ្ទះលេខ465 School Street ម៉ោង10ដល់ម៉ោង2ល្ងាចថ្ងៃច័ន្ទទី31កុំភ្លេចជួយប្រាប់តតគ្នាផងបងប្អូនដែលបានចុះឈ្មោះបោះឆ្នោតហើយថ្ងៃនេះតែ9នេះនៅមានលទ្ធភាពអាចចុះឈ្មោះបានចូលអនឡាញបាទចូលអនឡាញដើម្បីចុះឈ្មោះបងប្អូនណាដែលមិនទាន់បានចុះឈ្មោះកុំភ្លេចចូលអនឡាញដើម្បីចុះឈ្មោះហើយអ្នកដែលចុះឈ្មោះរួចហើយនឹងត្រៀមទៅបោះឆ្នោតថ្ងៃទី31បាទសូមងាកចេញពីរឿងព័ត៌មានបោះឆ្នោតទៅរឿងសំខាន់មួយទៀតដែលអ្នកវិទ្យាសាស្ត្របានរកឃើញហើយជាព័ត៌មានថ្មីក្តៅកកុកមែនទែនតាក់ទងជាមួយនឹងអូស្មាន CO2 ឬក៏ភាសាអង់គ្លេសហៅថា carbon dioxide នេះគឺជាដំណឹងដ៏ល្អមែនទែនសម្រាប់ពិភពលោកទាំងមូលមិនមែនដំណឹងសម្រាប់តែអាមេរិកទេអ្នកវិទ្យាសាស្ត្របានដាក់ថា scientistsjust accidentally discovered a process that turns CO2 directly into ethanol ភាសាខ្មែរយើងបកថាអូស្មាន CO2 ឬក៏អូស្មាន carbonic នេះត្រូវបានអ្នកវិទ្យាសាស្ត្របានរកឃើញវិធីដើម្បីបំប្លែងវាចេញទៅជា ethanol ethanol គឺជាប្រភេទ alcohol មួយយ៉ាងដែលចាក់ចូលទៅក្នុងឡានយើងដើម្បីយកធ្វើជាប្រភពថាមពលបន្តទៀតធម្មតាបច្ចុប្បន្ននេះយើងដុតប្រេងកាតយកមកធ្វើជាសាំងសម្រាប់ចាក់ឡានយើងចាក់យន្តហោះចាក់រទេះភ្លើងចាក់ឲ្យទាំងអស់ហ្នឹងវាបញ្ចេញកាកសំណល់ជាតិពុល CO2 ចោលទៅក្នុងធម្មជាតិបាទរាប់លានតោនក្នុងមួយឆ្នាំមួយឆ្នាំហើយយើងបំផ្លាញសុខភាពមនុស្សបំផ្លាញសុខភាពផែនដីបំផ្លាញឈើបំផ្លាញដំណាំផ្សេងៗឥឡូវអ្នកវិទ្យាសាស្ត្របានរកឃើញថាអូមិនអីទេខ្ញុំអាចបដូរ CO2 ហ្នឹងឲ្យក្លាយទៅជា ethanol វិញគឺជាអូស្មាន់សំទុះគឺជាជាតិ liquid មួយយ៉ាងដែលយើងអ្នកផឹកស្រាបើអ្នកផឹកស្រាវិញអាចយកទៅផឹកបានប៉ុន្តែផឹកទៅស្លាប់ឲ្យ ethanol មិនអាចផឹកបានទេគឺគេ denatured មិនអាចឲ្យយើងផឹកបានទេប៉ុន្តែយើងចាក់ចូលក្នុងឡានដើម្បីយកធ្វើជាប្រភពថាមពលវិញបាននេះគឺជាក្តីមោទនភាពមួយដ៏ល្អសម្រាប់ពិភពលោកវិញព្រោះថាយើងមិនពិបាកយក CO2 ទៅកវាត់ចោលទេយើងនឹងបង្កើតបច្ចេកវិទ្យាដើម្បី trap វាដើម្បីក្បួយចាប់យកអូស្មាន់ហ្នឹងយកទៅចូលក្នុងរោងចក្របំផ្លាញទៅជា ethanol វិញបាទនេះគឺជាចំណុចសំខាន់ដែលអ្នកវិទ្យាសាស្ត្រនឹងចំណាយពេលវេលាពីឥឡូវទៅ5ឆ្នាំទៅ10ឆ្នាំទៅមុខទៀតហ្នឹងដើម្បីបំផ្លាញវាកុំឲ្យអូស្មាន់ហ្នឹងហើរចូលទៅក្នុងបរិស្ថានឥឡូវហ្នឹងចូលវាក្បួយវាចូលទៅក្នុងថង់ឬក្នុងស្បោងមួយហើយបដូរវាឲ្យទៅជា ethanol វិញទៅជា liquid វិញចេញពី gas ហ្នឹងឲ្យទៅជា liquid ពេលនោះហើយដែលយើងនឹងមិនមានបញ្ហាជួបប្រទះដោយសារតែ CO2 ដែលកំពុងតែចាក់ចោលច្រើននៅក្នុងពិភពលោកនេះប៉ុន្តែយើងមិនមែនសង្ឃឹមថា CO2 ដែលយើងខ្ជាក់ចោលទៅប្រហែលដែលយើងធ្វើបំផ្លាញរាប់ឆ្នាំទៅមកហើយនឹងអាចទាញវិញបានទាំងអស់នោះទេសូម្បីតែនៅប្រទេសមួយចំនួនដូចប្រទេសខ្មែរយើងដុតកង់ឡានចោលតាមផ្លូវឬក៏ដុតដើមឈើចោលតាមទីតាំងផ្សេងៗដើម្បីដាំដំណាំហ្នឹងឬក៏ដាំផ្ទះនៅតាមផ្ទះដាំ
ដុតអស់ដាំបាយហ្នឹងក៏ជាខ្ជាក់ចោល CO2 ដែរ CO2 ទាំងនោះមិនអាចនឹងទាញយកមកធនទៅជាបដូរទៅជា ethanol វិញបានទេមានតែនៅតាមរោងចក្រធំៗប៉ុណ្ណោះទើបអាចធ្វើបាននេះគឺជាបញ្ហានៅតែបន្តដោះស្រាយទៅមុខទៀតរបស់អ្នកវិទ្យាសាស្ត្រមិនមែនថាយើងអាចបដូរពី CO2 ទៅជា ethanol ហ្នឹងយើងអាចទៅចាប់កបួយយក CO2ជុំដែលកំពុងតែហើរជាមួយពិភពលោកហ្នឹងយើងមកធ្វើជា ethanol បានទាំងអស់នោះទេបាទនេះគឺជាចំណុចមួយរបត់ថ្មីមួយទៀតរបស់អ្នកវិទ្យាសាស្ត្រនៅក្នុងការបង្កើតបច្ចេកវិទ្យាដើម្បីឲ្យជីវិតរបស់យើងទាំងជីវិតរបស់សត្វរបស់មនុស្សរបស់ធម្មជាតិហ្នឹងអាចប្រសើរឡើងសម្រាប់កូនចៅជំនាន់ក្រោយទៅមុខទៀតបាទពេលវេលារបស់ខ្ញុំបានឈានដល់ទីកំណត់ហើយសូមសម្រាប់នៅពេលslash ប៉ុណ្ណេះហើយសូមជូនពរលោកតាលោកយាយដែលកំពុងតាមដាននៅក្នុងកម្មវិធីទូរទស្សន៍សមាគមខ្មែរនៅក្នុងរាត្រីនេះសូមបានប្រកបដោយសុវត្ថិភាពគ្រប់ទិន្នវិរៈរាត្រីសូមអរគុណសូមជម្រាបលាThank you.